ខ្ញុំនិពន្ធបទចម្រៀងហ្វូណនបោកទេចាឆ្លើយតបទៅនឹងស្នាដៃនិពន្ធរបស់គាត់ហើយវាដូចជាជាការខ្ទាស់ខ្ទាស់នៅដូចថាជួយដូចថាវាបន្តិចបង្អាក់ណាប៉ែងនៅស្នាដៃប៉ុន្តែអ្វីដែលខ្ញុំលើកមកនិយាយនៅថ្ងៃនេះបងក្រន់តែផ្ដាំទៅប្អូនថាចាំហ្វូណននឹងជីកហើយរកដង្ហើមសេដ្ឋកិច្ចណាដូចអ្វីដែលប្អូននិពន្ធចម្រៀងរៀបរាប់ត្រោផ្លោកសម្ដេចពុកណាក៏អត់ហួសពេលដែរហើយបងក៏សូមអរគុណសម្រាប់អង្គភាពអូនដែលធ្វើការថតរាល់វីដេអូដែលឆ្លុះបញ្ចាំងពីតថភាពនៅក្នុងសង្គមចានៅក្នុងសង្គមក្នុងសម័យដែលចោលដែលធ្វើការគេហៅថាប្រម៉ូតផេកអង្គភាពរបស់អូនមានអ្នក follow ច្រើនចាហើយខ្ញុំក៏បានធ្វើការ live ជាច្រើនណាច្រើនលើកក្នុងការដាស់តឿនក្រើនរំលឹកទៅដល់បងប្អូនដែលតាមដានទស្សនានៅបណ្ដាអង្គភាពសារព័ត៌មានផ្សេងៗចាណាឲ្យមេត្តាប្រុងប្រយ័ត្នខ្ញុំតែងតែនិយាយឡាយមុនណាមែនទេចាជំរាបសួរបងធីតាចាជំរាបសួរបងណាដោយសារបានខ្ញុំដាស់ទឿនណាសានបុនធឿនណាវាស្ងាត់ហើយតែគេបណ្ដោះណាគំរូសានបុនធឿនមកជាច្រើនភេទទៀតណាដែលខ្ញុំលើកមកនិយាយឥឡូវយីមុននឹងយើងចូលប្រធានបទណាភេទខ្លះណាបងប្អូនមានឃើញទេគេសរសេរកំណាប់ដោយប្រើដៃក្មេងដែលគេយកគំរូណាគំរូអត់ដៃចោលណាណាគេយកគំរូណាគំរូអត់ដៃចោលណាហើយអត់ដៃចោលវាយកគំរូណាពីណាវាយកគំរូពីអពលរដ្ឋដែលមានកូនណាណាមានឪពុកម្ដាយដែលឪពុកម្ដាយដែលល្អស្នេហាជាតិមិនហ៊ានចេញមុខចាសុកចិត្តខ្ចីដៃក្មេងសួរថាបដិគុកតើអណាដៃគុកអើឪពុកម្ដាយដែលហ្នឹងក្មេងវាប៉ុណ្ណឹងវាដឹងចាស់ហើយវាប៉ុន្តែអ្នកតាក់ទាញចំណាត់អារម្មណ៍មហាជនអ្នកខ្លះអត់មានការពិចារណាក្នុងការគិតទេណាកូននេះនៅក្មេងឯងឪពុកម្ដាយគេល្អចេះបង្រៀនបង្ហាត់បង្រៀនកូនឲ្យចេះស្នេហាជាតិណាគួរតម្លៃកុំច្រឡំការប្រមុខភេទតែប៉ុណ្ណោះចាណាផាល់ម៉ារីចាជំរាបសួរចាប៊ុនឈួនសុកចាជំរាបសួរជំរាបសួរចាប្រម៉ាប់ចាជំរាបសួរចានេះគឺជាការប្រម៉ូតភេកតែប៉ុណ្ណោះមិនមែនណាជាការស្នេហាជាតិខ្មោចយយទេណាបងប្អូននៅចាំអាក្មេងប្រុសមួយដែលម៉ែឪវាបកកើតកំណាប់ឲ្យនិយាយទេណានិយាយតលាន់តលាន់ទេណានិយាយការពៀពីវប្បធម៌ការពៀពីទឹកដីថៃចោលចេះមួយចេះពីរដល់ពេលចង់បញ្ចប់ចំដាច់អ៊ំហ៊ុនម៉ណែតមែនជាមនុស្សធម្មតាគឺថាប្រអិនចាក់ជាតិចាណាប្រអិនចាក់ជាតិអាហ្នឹងឲ្យដឹងចាហងសំណាងមិនទាន់ចាក់ទឹកក្តៅផងរលាកន្ទុយលឿនម្លេះចាតាមពិតខ្ញុំគិតណាបងចាណាគ្រីមនចាខ្ញុំគិតថាពេលខ្លះទៅចាំមើលពេកហ្នឹងដល់ពេលគាត់ខ្សាយបែបហ្នឹងពីបញ្ហាព្រំដែនពីបញ្ហាសួនពីបញ្ហាផ្លូវកស៊ូពីបញ្ហានេះបញ្ហានោះអីចេះចុះគេឈានទៅដល់ដំណាក់កាលមួយដែលគេហៅថាចំណាត់ការរបស់រដ្ឋាភិបាលគេមន្ត្រីសមត្ថកិច្ចគេនឹងហៅទៅហើយសាកសួរហើយណាគេហៅទៅសាកសួរណាក្រោយពីសាកសួរមកវាអត់មានរឿងអ្វីកើតឡើងទេមកវិញដូចដើមណានឹងហើយជាការបំភាន់ជាការសំដែងបោកមហាជនណាអញ្ចឹងឈប់លេងតាមបណ្ដាភេកផ្សេងៗសម្រាប់ទៅអាស្ដាយបោកគេហ្នឹងណាវាអត់ប្រយោជន៍ទេហើយដោយសារអីគេបោកអ្នកណាបានតែបោកសំសខាបោកបានដោយសារសំសខាមិនឯងលងងឯងមិនសំសខាច្រាស់បាយនឹងកឡោកអ្នកឯងច្រាស់នឹងចានឯងផ្ដាំទុកអាសាព័ត៌មានមួយចំនួនណាអញអត់លងងឯងអញចង់និយាយចាំយល់កុំឃើញអញឡាយកុំឃើញអញសៀណាណាអញកំដរឲ្យលេងចង់និយាយចេះហើយចង់លេងស្ដាយហ្នឹងអញកំដរឲ្យលេងចង់និយាយចឹងលោកសុភីហានីចាស់ជំរាបសួរចាស់ជំរាបសួរអញ្ចឹងយើងមកចូលប្រធានបတ်តាំងតោះចាស់ខ្ញុំឲ្យពុកម៉ែបងប្អូនមកចូលប្រធានបတ်ចា
ហ៎អរគុណច្រើនណាបាត់ចាអាយីបងស្រីខ្ញុំដឹងព័ត៌មានលឿនណាកំហកណាហេងខុនចាស់ជំរាបសួរចាស់ជំរាបសួរចាស់អឺជាវកែចាស់ជំរាបសួរចាស់ Justin Anderson ចាស់ជំរាបសួរបងជំរាបសួរចាស់ណាចាស់ដោយសារតែមានប័ណ្ណថ្មីមួយដែលជាស្នាដៃនិពន្ធរបស់សម្ដេចចាស់ជំរាបសួរបងដាហ៊ុនចាស់ជំរាបសួរនគរសេចនេះចាស់ជំរាបសួរដើម្បីឆ្លើយតបចាស់ប័ណ្ណជាស្នាដៃនិពន្ធរបស់សម្ដេចតេជោគឺប័ណ្ណហ្វូណនតេជោចាស់នាងខ្ញុំក៏សូមនិពន្ធប័ណ្ណនេះដោយសារតែខ្ញុំឃើញសម្ដេចតេជោបានបងចាយកក្មេងស្រីម្នាក់ដែលមិនទាន់ជ្រុះបល័យពីក្បាលមកឲ្យច្រៀងលើកសរសើរតម្លៃប្រហែលជាអស់អ្នកចម្រៀងអាចាចៅសូមជម្រាបសួរទៅដល់លោកតាហ៊ុនសែននិងសម្ដេចយាយប៊ុនរ៉ានីហើយនិងបងប្អូនជនរួមជាតិទាំងអស់គ្នាហើយក្មួយមកនេះចង់ប្រាប់អ្នកមីងសូមសុខាថាបទចម្រៀងនេះមានចំណងជើងថាប្រជិះហ្វូណនបេះដូងរាអ្នកមីងមានសទ្ធាឲ្យខ្ញុំជាក្មេងមិនទាន់ជ្រុះបល័យពីក្បាលប៉ុតមែនក៏ប៉ុន្តែខ្ញុំគ្មានសិទ្ធិខឹងអ្នកមីងទេពីព្រោះមានអីត្រូវខឹងក្មួយណាគ្មានអីត្រូវខឹងមីងអត់មានអីត្រូវខឹងក្មួយទេយល់ទេក្មួយស្រីមីងមានតែកោតសរសើរក្មួយក្នុងនាមដែលក្មួយមានឆន្ទៈក្លាហានទាំងតែក្មួយអត់ទាន់ជ្រុះបល័យពីក្បាលវាជាការប៉ុតតាក្មួយត្រូវទេក្មួយគឺជាកុមារភាពនៅឡើយទេក្មួយណាយល់ទេក្មួយអត់មានអីត្រូវខឹងទេក្មួយខែក៏ត្រូវក្មួយត្រូវមុនដល់ខឹងមីងក៏ក្មួយត្រូវគិតដែរយល់ទេក្មួយតើប្រដាប់គិតរបស់ក្មួយក្នុងការគិតពិចារណាណាហើយបើសិនជាក្មួយគិតមិនសូវចេញក្មួយអាចសួរឪពុកក្មួយបានព្រោះឪពុកក្មួយចូលចិត្តណាយកក្រដាសសមួយផ្ទាំងមកជ្រលក់ពណ៌ខ្មៅពណ៌ក្រហមពណ៌លឿងពណ៌បៃតងពណ៌អីហ្នឹងទៅណាណាឪពុកក្មួយប្រដៅក្មួយបានល្អណាចាចេះបណ្ដោះក្មួយឲ្យចេះនិយាយកុហកចេះច្រៀងភូតផោបោកប្រាស់ប្រជាពលរដ្ឋណាណាគ្រួសារក្មួយទោះបីជាក្រដាស់លំដាប់ណាក៏ដោយក្មួយប៉ុន្តែកុំកុហកបោកប្រាស់គេមនុស្សមានដល់ចំណុចណាក៏ដោយក្មួយចាំទុកថាបើសិនជាយើងនិយាយកុហកណាការច្រៀងចម្រៀងនិពន្ធមកបោកកុហកកុហកបោកប្រាស់គេហើយវាអត់តម្លៃទេក្មួយចង់និយាយយើងចង់ក្មួយកប់មានកប់កពោក៏ដោយណាក្មួយណាណាក្មួយត្រូវយកគំរូអ្វីដែលល្អល្អណាមិនកំណត់ថាក្នុងនាមជាឪពុកគេអោកូនទៅឲ្យកាត់ជ្រោះកាត់ផ្សែងអីវាជារឿងដែលត្រឹមត្រូវទេវាត្រូវទេណាហើយក្មួយត្រូវមើលគំរូអ្នកដែលអោទាញមនុស្សណាទៅត្រផ្លោកក្នុងសង្គមដ៏ខ្មៅងងឹតណានៃបកកុម្មុយនីសមួយហ្នឹងណាវាស្នានឹងជីវិតវាមានលុយមែនវាមានឡានជិះមែនវាមានទ្រព្យមែនតែវាហោករុនណាក្មួយរុនហោកតែក្មួយនៅក្មេងណាក្មួយណាតែម្ដោះរុំតឡាទេក្មួយឯងហ្នឹងណាកំទាន់ណាហំសំណាងកំទាន់បង្រៀនកូនឲ្យចេះដោះប្រេងយល់ទេណាណាត្រឹមតែហំសំណាងឯងបង្រៀនកូនឲ្យចេះត្រផ្លោកគេប៉ុណ្ណេះណាក៏ជារឿងមួយដែលខុសឆ្គងបំផុតក្នុងនាមយើងណាជាឪពុកម្ដាយដែរខ្ញុំក៏ជាម្ដាយគេណាខ្ញុំធ្វើជាម្ដាយគេខ្ញុំធ្វើជាជាដូនគេទៀតហ៎អញ្ចឹងនិយាយចេះប៉ុន្តែបេះដូងខ្ញុំអត់ចោលមកទៀតដូចក្រុមសារព័ត៌មានហងសំណាងឯងទេប្រាប់ហងប្អូនហងសំណាងឯងតិចចាស់ណាហើយក្មួយស្រីណាមីងគ្រាន់តែប្រាភាសាថាណាហ៊ុនសែនខ្ចីដៃក្មេងអត់ទាន់ជ្រុះបន្លៃពីក្បាលណាណាតាមពិតក្មួយស្រីគឺអត់ទាន់ជ្រុះបន្លៃពីក្បាលមែនណាប៉ុន្តែក្មួយស្រីមានឆន្ទៈណាណាក្មួយស្រីចង់ល្បីនៅលើបណ្ដានៅក្នុងសង្គម
នៅលើបណ្ដាសូសលមីឌាចាណាបងឡាស្រីចាជំរាបសួរចាជារឿងការអូសទាញរបស់ឪពុកនិងក្រុមគ្រួសាររបស់ក្មួយស្រីណាប៉ុន្តែក្មួយការល្បីវាមាន2យ៉ាងណាក្មួយណាល្បីមួយល្បីតាមលំដាប់ថោកទៀតណាល្បីមួយទៀតចាគឺល្បីលក្ខណៈថ្លៃថ្នូរណាណាក្មួយចាបងសែននឹងសម្ដេចយាយប៊ុនរ៉ានីហើយនឹងបងប្អូនជនរួមជាតិទាំងអស់គ្នាចាហើយក្មួយមកនេះចង់ប្រាប់អ្នកមីងសំសុខាថាកំញាស់មួយមីងនេះមានចំណងជើងថាប្រជិះភូណនបេះដូងរាអ្នកមីងមានសិទ្ធាឲ្យខ្ញុំជាក្មេងមិនទាន់ជ្រុះពន្លៃពីក្បាលពិតមែនក៏ប៉ុន្តែខ្ញុំគ្មានសិទ្ធខឹងអ្នកមីងទេពីព្រោះអ្នកមីងចាស់ជាងក្មួយក៏មកពីមីងចាស់ជាងក្មួយបានមីងប្រាប់ភាសាថាក្មួយអត់ទាន់ជ្រុះពន្លៃពីក្បាលយល់ទេក្មួយនៅក្មេងខ្ចីណាស់ហើយក្មួយចំផងមិនតម្លាងអាយុតែគ្រប់8ដាប់នឹងអាអីគេតោក្ដោងហាក្មួយស្រីអេហៅភាសាហាក្មេងអត់ទាន់ជ្រុះពន្លៃពីក្បាលគាត់ណាគាត់បង្ហាញនៅអារម្មណ៍ណាណាអារម្មណ៍អត់អន់សពន់ចិត្តណាគាត់បញ្ជាក់ទៀតណាចង់ប្រាប់ទៅអ្នកមីងវិញថាគាត់ណាបង្ហាញនៅអារម្មណ៍អន់សពន់ចិត្តណាដែលហៅគាត់ថាក្មេងមិនទាន់ជ្រុះពន្លៃពីក្បាលណាតើវាជាការប៉ិតទេឬមួយក៏ឲ្យមីងហៅថាក្មួយដោះរោមតឡាយហើយណាឬមួយក៏ក្មួយចាប់ផ្ដើមមានប្រមីហើយនឹងអាចណាទទួលយកនៅអាផ្លោកមានក្របពីរនឹងបានហើយក្មួយណាហេណាបងប្រុសហៅសំណាបដៅកូនបានល្អណាស់ចេះបង្រៀនកូនឲ្យចេះនិយាយកុហកចេះច្រៀងណាហើយអត់ទទួលស្គាល់ការប៉ិតថាខ្លួនឯងក្មេងប្រឡេងនឹងក្បាលណាចង់ឲ្យខ្ញុំហៅថាម៉េចក្មួយធំពេញក្រុមសាក់សំនឹងអីគេណាសាក់សំនឹងអីក្មួយហ៎នេះគឺជាទឹកចិត្តរបស់សាក់សំនឹងអាទៅទើយកនៅអ្វីដែលគេហៅថាជាបរោះគេប្រគល់ខ្លួនប្រគល់ប្រាណឲ្យហ៎ក្មួយណាកូនមីងអត់ចឹងទេណាក្មួយណាណាកូនមីងអត់ចឹងទេណាមីងទោះបីជាមកដល់ប្រទេសនេះកូនមីងធ្លាក់ខ្លួនជាអ្នករើសអេចាយឬរើសសម្រាមគេក៏នៅមានសេចក្តីថ្លៃថ្នូរតិចដែរណាវាគ្រាន់បាជាងកូនហងសំណាងចាណាមីងអត់ទម្លាប់កូនឲ្យសង្គមស្អប់ខ្ពើមបែបហ្នឹងទេណាក្មួយណាអត់ទេបើមិនបានរិះគន់ជាតិក៏ហីចោះចោលមកសៀតលំដាប់ណាក៏ដោយតែគំត្រោផ្លោកអាពូថោកហ្នឹងណាអត់ប្រឡងទឹកស្វីតចាជំរាបសួរចាណាយល់ទេមីងអត់ថោកគេអញ្ចឹងទេក្មួយហើយអរគុណសម្រាប់ការប៉ាវបាយមីងមកពេលចាមីងទុកឲ្យក្មួយហូបឲ្យបានស្អាតព្រោះអីហើយដើម្បីមានកម្លាំងក្នុងការរិះគិតស្វែងរកចម្រៀងនិពន្ធណាដើម្បីប្រឌិតនៅស្ថានភាពដែលមិនទាន់មកដល់ណាបន្តិចទៀតក្មួយនឹងទទួលរងការវាយប្រហារជាងនឹងបន្តិចទៀតក្មួយចាំទទួលបន្តិចណាក្មួយណាដោយសារអីចម្រៀងរបស់ពុកក្មួយនឹងវាផ្ទុយពីការប៉ັດណាក្មួយណាពុកក្មួយនឹងណាដូចជាពាក្យចាស់និយាយថយកុំទុកចិត្តអាមនុស្សទៅទឿកុំជឿអាមនុស្សកញ្ញាញ់ណាប៉ុន្តែសក់របស់ពុកក្មួយមិនមែនកញ្ញាញ់ទេគឺអានេះគឺកញ្ញាតែម្ដងណាអាកញ្ញានឹងបោកសាហាវណាបងសហើយកញ្ញាចាឥឡូវយើងមកស្ដាប់បន្តប៉ាហងសំណាងខ្ញុំនិងខ្ញុំដោយសារខ្ញុំគ្មានអ្វីក្រៅពីបទចម្រៀងនេះជូនជារបស់ខ្ញុំទេហើយនៅពេលដែលអ្នកមីងមកដល់ស្រុកខ្មែរពេលណាខ្ញុំនឹងទទួលបាយណាជាទឹកចិត្តរបស់ប៉ាហងសំណាងក្មួយចាណាណាអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងណាប៉ាហងសំណាងក្មួយគឺជាសត្វឆ្កែដែលកន្ទុយឃ្វៀនមួយក្បាលតែប៉ុណ្ណោះអត់មាននៅក្នុងខ្សែភ្នែកមីងទេណាក្មួយណាណាអញ្ចឹងអាហាររបៀបឆ្កែហ្នឹងក្មួយຕົកណាហូបតែក្រុមគ្រួសារឆ្កែរបស់ក្មួយទៅមីងមកហូបអាហាររបៀបអឺរ៉ុបម្ដងណាក្មួយណាព្រោះអីមីងហូបអាហារឆ្កែនៅក្នុងស្រុកមកយូរហើយចា
ណាអញ្ចឹងតែមីងខំប្រឹងលេបអាហារឆ្កែទាំងប៉ុន្មានហ្នឹងដោយសារអីគេហូបអាហារឆ្កែហ្នឹងទៅមីងខំប្រឹងព្រោះណាព្រោះដោយសារអីព្រោះដើម្បីប្រទេសជាតិមិនមែនព្រោះដោយរលាយប្រទេសជាតិទេណាក្មួយណាណាអញ្ចឹងនៅពេលដែលមីងព្រោះណាវាអត់សូវមានសេចក្តីថ្លៃថ្នូរទេដោយសារអីគេមីងនៅក្នុងស្រុកអត់មានសុខភាពចាប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងមកដល់នេះគេហូបអាហារមនុស្សអញ្ចឹងខ្ញុំត្រូវហូបអាហារមនុស្សដើម្បីបង្កើនភាពណាឆ្លាតវៃរបស់មីងបន្តទៅទៀតចាមីងត្រូវសិក្សាស្វែងយល់បន្តទៅទៀតដើម្បីអីគេណាតាមឲ្យទាន់ស្ថានភាពដែលក្រុមបាក់ពួកណារបស់ខ្ញុំក្រពិតមែនក៏ប៉ុន្តែរបស់ប៉ាក្មួយហ្នឹងកំពុងតែបំពួលសង្គមណាក្មួយណាអូខេណារឿងក្មួយក្រមានវាអត់ប៉ះពាល់នឹងមីងទេព្រោះមីងក៏ជាអ្នកក្រដែរក្មួយណាប៉ុន្តែក្រមីងក្រលំដាប់ថ្លៃថ្នូរមានកិត្តិយសមិនមែនក្រឲ្យស្អុយរលួយដូចជាក្រុមគ្រួសារក្មួយឯងទេក្មួយណាណាមួយបាត់នេះក្មួយនឹងល្បីចាក្មួយនឹងល្បីប៉ុន្តែទន្ទឹមនឹងការល្បីហ្នឹងល្បីគេហៅថាក្នុងចំណោមគេហៅថាភាពស្អុយក៏គ្រុកណាក្មួយណាល្បីក្នុងចំណោមអ្នកថោកណាល្បីដែលមនុស្សគេមិនឲ្យតម្លៃណាក្មួយល្បីខាងថោកក្មួយដែលយល់ឮភាសាហ្នឹងឯងចាពុទ្ធីចាខ្ញុំអធិស្ឋានដោយសារតែខ្ញុំមិនអាចអានខមមិនបានទេបងប្អូនដោយសារភ្នែកខ្ញុំបើកាលណាប្រើខ្លាំងគឺអត់បានទេចាណាហើយលក្ខណៈអេវចាជំរាបសួរជំរាបសួរចាជំរាបសួរអ្នកមីងចាចង់ប្រាប់តិចណាមួយបတ်ដែលលោកប៉ារបស់ក្មួយនិពន្ធណាគឺជាបတ်ដែលក្មួយល្បីដែលធ្វើឲ្យក្មួយផ្ទុះណាផ្ទុះណាសរសើរតែសរសើរបានតែពួកឆ្កែហ្នឹងទេក្មួយមនុស្សគេអត់សរសើរទេព្រោះអីខ្ញុំមានចិត្តអូមានចិត្តហ៎អរគុណណាកូនក្នុងចាថ្មីជាទឹកចិត្តខ្ញុំមានចិត្តចាអរគុណណាកូនដែលកូនណាចេះនិយាយនៅអ្វីដែលឪពុកបង្គាប់កូនរៀនបណ្ដោះខ្លួនបានល្អវិវត្តទៅមុខបានល្អណាអាខាងនិយាយណាសំដែងណាតាក់ទាញចំណាប់អារម្មណ៍ប្រជាពលរដ្ឋចាហាងសំណាងពិតជាល្អណាបងអូនដំបូលសន្តិភាពហ៎ចេញទៅគេបងប្អូនខ្ញុំខ្មៅអ្នកខ្លះក៏មើលឃើញសក៏ប៉ុន្តែភាសាបុរាណចាស់របស់យើងគេបានពោលថាយើងចោលភូមិចាស់មិនសូវជាមានដងហូបទឹកទេអញ្ចឹងបានមួយឃ្លានេះខ្ញុំសូមដាស់តឿនទៅដល់បងប្អូនប្រុសហងសំណាងណាយើងចោលភូមិចាស់ខ្វះដងហូបចាបងសួរបងប្អូនមួយម៉ាត់តាំងពីបងប្អូនចេះធ្វើវីដេអូបង្ហាញតថភាពនៅក្នុងសង្គមដែលឆ្លុះបញ្ចាំងដែលជាកញ្ចក់ទៅកាន់មហាជនតើបងប្អូនធ្វើដើម្បីអ្វីដើម្បីប្រម៉ូទផេកដើម្បីល្បីណាដើម្បីតោងក្រេឌីតផ្លោកអាសែនទេឬយ៉ាងម៉េចណាបងប្អូនខំប្រឹងធ្វើអីណាណាអ្វីដែលបងប្អូនខំប្រឹងតាំងពីណាពីណីហើយមកលាកន្ទុយនៅទឹកចុងក្រោយនេះណាដូចបងនិយាយអញ្ចឹងអរគុណច្រើនដែលបងអូនឆាប់លាកន្ទុយណាអរគុណដែលបងអូនឆាប់លាកន្ទុយណាដែលសាយគេណាប្រហែលត្រូវទឹកក្តៅណាត្រូវទឹកក្តៅហើយចាបានលាកន្ទុយអ្នកណាគេអត់អាចធ្វើឲ្យបងអូនលាកន្ទុយបានប៉ុន្តែខ្ញុំធ្វើឲ្យបងអូនលាកន្ទុយបានណាដែលសាយគេទឹកក្តៅខ្ញុំវាខុសទឹកក្តៅគេណាបាចាភូមិចាស់ខ្វះដងហូបចាសួរបងអូនតិចទង្វើបងអូនរងថ្ងៃហ្នឹងតើទង្វើបងអូនសង្គ្រោះភូមិចាស់ឬមួយក៏ទង្វើរបស់បងអូនកំពុងតែបោះបង់ភូមិចាស់ណាបងសួរបងអូនត្រង់ចំណុចហ្នឹងក្នុងពេលដែលបងអូនទៅនិពន្ធចម្រៀងហើយលើកសរសើរអាដៃចោលនេះតើបងអូនចោលភូមិចាស់ឬបងអូនសង្គ្រោះភូមិចាស់ណាណាបងអូនហៅសម្ដាអ្វីដែលមហាជនស្អប់បំផុត
ពលរដ្ឋដែលស្អប់ខ្ពើមបំផុតគឺទង្វើផ្សេងចិត្តសឹងណាបងអូនចាំទុកណាមនុស្សបងអត់ពឹសពលទេបងអូនឯងចាទៅមុខគឺទៅមុខថយក្រោយគឺថយក្រោយបើមើលឃើញឆ្កែឲ្យហៅថាសត្វឆ្កែឆ្មាឲ្យហៅថាសត្វឆ្មាណាបងអូនណាមិនមែនឃើញឆ្កែហៅថាសត្វហង្សទេដូចបងឯងទេអត់ទេបងអញ្ចឹងឯងបងអត់ទម្លាប់ណាហើយមនុស្សបងអត់ទៅចូលចិត្តសំដែងឯងអូនតែបើឲ្យបងសំដែងសាហាវជាងបងមួយលានដងណាមនុស្សបងពូកែសំដែងបងមិនមែនជាតារាទេប៉ុន្តែបងចង់ប្រាប់អូនថាមនុស្សបងគឺពូកែសំដែងណាស់បើមិនជាបងសំដែងវិញបងប្រាប់អូនឯងណាបងឯងសំដែងប៉ុណ្ណឹងមិនអត់ទៅសំប្រមាណទេព្រោះអីសំដែងឆាប់គេដឹងពុតពេកចាតែបើបងវិញគឺអត់ទេអូនណាយល់ទេអរគុណណានៅសំដីដែលបងធ្វើឲ្យបងឯងដើរជន់អាច់របស់ខ្លួនឯងណាបងហងសំណាងណាបងឯងត្រូវតាមគិតទង្វើរបស់បងឯងចាប់ផ្ដើមវាយប្រហារគ្រាន់តែគេរិះគន់សំដែងគួសំដែងអីហ្នឹងមកណាបងឯងគឺជាមនុស្សដែលគេហៅថាគេជួលក្បាលបាត់ទៅហើយណាអ្វីដែលថតមកអីគេរឿងអីសាច់បង្កកសាច់បង្កាំងអីរឿងផ្លូវធ្វើផ្លូវរឿងដាំសួនដាំអីងាប់ផ្កាងាប់អីអស់ហ្នឹងអត់មើលអីហ្នឹងណាជាឈុតឆាករបស់អូនឯងសំដែងទេចាណាអូនបកកែសំដែងណាមើលលេងទឹកមុខខ្ញុំថាជាបងអូនទៅចោះគ្មានចិត្តទៅឆ្លើយជាមួយបងទេក៏ប៉ុន្តែចង់ជម្រាបជូនបងថាសូម្បីតែចំណងជើងនៅបាត់ចម្រៀងក៏បងស្រីអឺសំសុខាបងមិនបានដឹងដែរហើយបងអូនក៏មិនចង់ឲ្យបងខុសច្រើនដងពេកដែរបងអូនសូមចំណងជើងរបស់បងអូនអ្នកដាក់ចំណងជើងរបស់ខ្ញុំគឺខ្ញុំជាអ្នកដាក់យល់ទេយល់ទេព្រោះអីអ្វីដែលខ្ញុំនិពន្ធគឺខ្ញុំនិពន្ធយល់ខ្ញុំនិពន្ធខ្ញុំដាក់ចំណងជើងទៅតាមអ្វីដែលបងច្រៀងត្រផ្លោកគេអ្វីដែលមិនទាន់ខ្លាយជាសមិទ្ធផលពិតណាបងបើសិនណាការជីកប្រែកហ្នឹងប្រជាពលរដ្ឋលោកអត់ទឹកភ្នែកអត់ប៉ះពាល់ណាដល់ជីវភាពក្រុមគ្រួសារនិងការរស់នៅរបស់ពលរដ្ឋណាបងធ្វើជារឿងត្រឹមត្រូវណាបើសិនជាការជីកប្រែកហ្នឹងរកនៅដង្ហើមឬផ្ដល់នៅអុកស៊ីហ្សែនជួយមកដល់ប្រជាពលរដ្ឋមែនបងសរសើរបងថាមនុស្សបងគុកជាមនុស្សដែលគុកបានឆ្លាតចាប៉ុន្តែនេះអ្វីអ្វីវាមិនទាន់បានណាឃើញបច្ចុងប្រាញ់អីទេបងចាប់ផ្ដើមសរសើរណាណាណាប្រេជីហ្វុនបេះដូងរះណាណាប្រេជីហ្វុននបេះដូងរះចាអាហ្នឹងជាចំណងជើងរបស់បងជាអ្នកដាក់បងអត់ទៅខ្វល់បងខែបងធេខែអូនណាយល់ទេអ្វីដែលបងធេខែគឺចំណងជើងរបស់បងមកដាក់ខ្លួនឯងណាហ្វុននបកទេយល់ណាដោយសារអីវាលើកពីការពិតនៅអ្វីដែលជាអត្តន័យនៅក្នុងចម្រៀងរបស់បងប្អូនហ្នឹងហ៎អ្វីដែលមិនទាន់កើតឡើងផងបងអូននិពន្ធមកសិតស្អីគេនឹងហើមសរសៃឈាមសេដ្ឋកិច្ចស្អីគេ4ខែអីគេណានោះហ៎លើហើយយល់ទេបងអូនអ្នកផលិតវីដេអូបោកប្រាស់ភ្នែកមហាជនណាបងអូនដឹងណាបងអូនដឹងច្បាស់ចាស់មូលហេតុអីអ្វីដែលបងអូនបងអូនមិនទាន់ច្បាស់ឬមួយក៏បងអូនច្បាស់មើលឃើញអនាគតកាលហ៎ឬមួយក៏បងអូនមើលឃើញណាអ្វីដែលមិនទាន់លេចចេញជាសមិទ្ធផលផងបងនិពន្ធបတ်ចម្រៀងចេញមកហ่าហើយនឹងមានការគ្រប់គ្រងការជីកប្រេកហ្វូណនពេញទំហឹងទៀតណាបងប្រុសណាហ្នឹងហើយអ្វីដែលពលរដ្ឋលោកខំណាហើយបន្តិចទៀតខ្ញុំនឹងចូលអានខមមិនពួកអាចារ្យមកទៀតមីចារ្យមកទៀតដែលចូលទៅគ្រប់គ្រងណាបងប្រុសហងសំណាងចាដែលវាប្រាភាសាមកមួយចំនួនចាហើយដល់ពេលខ្ញុំដៀលទៅយើងសុំបន្ទោសថាខ្ញុំប្រាភាសាអក្រក់បងយល់ទេព
ីព្រោះមនុស្សដែលអត់ភ្ញាក់កំណាប់វាស្មើនឹងខួរក្បាលសត្វណាពួកអាសត្វនេះសត្វណាណាពួកអាខួរឆ្កែមីខួរឆ្កែមួយចំនួនចង់និយាយចេះណាពួកងៃនិងពួកហៃនឹងជឿជាអ្នករស់នៅក្នុងប្រទេសកម្ពុជាជាអ្នកណាផ្ដាល់នៅទំនឹងនៃផែនដីដែនដីសុវណ្ណភូមិនៃដូនតារបស់អញយល់ទេមិនមែនអញជាអ្នករស់នៅទេណាអាកូនមីចៅខួរឆ្កែនឹងមីខួរឆ្កែណារ៉ែនឌីរស់ចាស់ជំនាញសួរបងជំនាញសួរណាអញ្ចឹងរៀនប្រាខួរក្បាលគិតមិនមែនប្រាខួរក្បាលនឹងកំណត់តែតែស្គាល់ស្គាល់គេនិយាយចេះហៃអើតាមគេអត់ប្រាខួរក្បាលគិតទេអញអត់ចូលចិត្តអាមនុស្សចរិតតែតែស្គាល់ស្គាល់ចរិតថោកណាឲ្យតម្លៃទៅលើលុយជាធំណាអញអត់ចូលចិត្តអញចង់និយាយចឹងក្រុមនឹងជំរាបជូនបងថាបទនេះមានចំណងជើងថាប្រេកជីកហ្វូណនបេះដងរះបាទខ្ញុំនិពន្ធនៅថ្ងៃទី27ខែ4ម៉ោងនិពន្ធរបស់ខ្ញុំគឺម៉ោង10យប់បាទហើយខ្ញុំចេញផ្សាយនៅថ្ងៃទី2ខែ5បាទវេលាម៉ោង7ល្ងាចបាទសូមខ្ញុំក៏ចង់ប្រាប់ប្អូនទៅវិញដែរណាប្រេកជីកហ្វូណនបេះដងរះរបស់ប្អូនចេញថ្ងៃណាវាអត់សំខាន់ប៉ុន្តែហ្វូណនបោកទេរបស់ខ្ញុំចាខ្ញុំនិពន្ធណានៅថ្ងៃទី8ណានៅថ្ងៃទី8ម៉ោង8ព្រឹកចាម៉ោង9ព្រឹកគឺខ្ញុំផុសយល់ទេគឺនៅថ្ងៃតែមួយខែតែមួយយល់ណាខ្ញុំអត់ចំណាយពេលវេលាយូរទេបងអូននិពន្ធថ្ងៃណាបងអូននិពន្ធទៅម៉ោងណាក៏ម៉ោងទៅបងអូនណាណាប៉ុន្តែបើខ្ញុំនិពន្ធអីណាបတ်ចម្រៀងបើសិនខ្ញុំយកនិពន្ធឲ្យគឺទៅហើយដូចខ្ញុំនិយាយចឹងណាដោយសារអីខ្ញុំអត់ចាំបាច់ចំណាយពេលវេលាច្រើនថ្ងៃទេអូនបងចង់និយាយចេះណាមួយម៉ោងរួចជាស្រេចដូចខ្ញុំនិយាយចឹងណាហើយបងអូនកុំប្រតិកម្មអីចង់និយាយចេះយល់ទេណាខំប្រឹងប្រើកំណត់ ID ហូបរបស់ឆ្នាំឆ្នាំយ៉ាងនៅពេលដែលនេះណាហ่าយើងជួបទៀតជម្រាបជូនអ្នកបងចឹងហើយបងឲ្យទៅបីជាបងទៅដល់ប្រទេសខាងក្រៅតាមពីមានណាក៏ប៉ុន្តែយើងកុំភ្លេចចង់សុខរបស់យើងនៅប្រទេសរបស់យើងទោះបីយើងទៅដល់ណាក៏យើងនៅជាខ្មែរសូមឲ្យបងវិលត្រឡប់មកស្រុកយើងវិញហើយបងស្រឡាញ់ខ្មែររួមរួមជាតិរបស់យើងវិញទោះបីទៅដល់ណាក៏នៅយើងនៅជាខ្មែរដែរបងបងប្អូនតើបងប្អូនមានចំណាប់អារម្មណ៍នឹងយុរបរបៀបបែបមិនដែរណាមើលអ្នកណាខ្លះដែលចូលទៅ follow page ណាអង្គភាពសារព័ត៌មានរបស់ហងសំណាងខ្លះមើលបងប្អូនយើងនេះណាហើយនៅពេលដែលអង្គភាពណាក្នុងនាមណាអាបងប្រុសហងសំណាងគាត់អំពាវនាវឲ្យខ្ញុំចូលស្រុកបែបនេះតើបងប្អូនយល់យ៉ាងម៉េចដែរចូលរួម comment ចាណាពលរដ្ឋ4ខេត្ត4ខេត្តដែលបងខ្ញុំអត់អានអក្សរការទេអាការឈឺភ្នែកចាអញ្ចឹងតើបងប្អូនមានចំណាប់អារម្មណ៍បែបណានៅពេលដែលលឺហងសំណាងអំពាវនាវឲ្យខ្ញុំចូលស្រុកពីព្រោះប្រទេសកម្ពុជាគឺជាដែនដីសុវណ្ណភូមិគឺជាទងសុកដែលផ្ដល់កំណើតឲ្យខ្ញុំចាពេលខ្លះខ្ញុំស្រឡាញ់មកពីខ្ញុំស្រឡាញ់ប្រទេសរបស់ខ្ញុំណាហងសំណាងចាខ្ញុំស្រឡាញ់ប្រទេសរបស់ខ្ញុំរហូតដល់ខ្ញុំនេះណាឈឺចាក់ឈឺចិត្តស្អិតទ្រូងណាខ្ញុំប្រាប់ទៅកាន់បងអូនតិចតែបើសិនជាបងអូនជាខ្មែរឬបងអូនមិនមែនខ្មែរខ្ញុំមិនដឹងទេតែបើខ្មែរមានខួរក្បាលឆ្កែដូចជាបងអូននេះណាមិនចាំបាច់មានក្បាលណាបងអូនតែស្អីគេណាខ្មែរគេចេះស្រឡាញ់ប្រទេសខ្មែរគេរស់នៅក្នុងចំណោមមួយគេហៅថាមានឋានៈដឹកនាំដែលគេហៅថាអត់បាច់បែងចែករើសអើងពុយសាសន៍ទេប្រទេសណាក៏វាមានគ្រប់ជាតិសាសន៍មករស់នៅដែរប៉ុន្តែដូចបងនិយាយចឹងណាមករស់នៅជាតិសាសន៍ណាមករស់នៅក៏មកនៅចុះតែក៏មានចេតនាអាក្រក់ចង់ជន់ឈ្លីណាមន់ប្រៃកំចង់កំចាយមន់ស្រុកណាកំចង់មកជន់ឈ្លីគេកំចង់មកធ្វើអាណានិគមលើគេកំចង់មកលួចទឹកដីគេណាណាបងអូនបងឃើញវីដេអូរបស់បងអូនមួយដែលបងអូនធ្វើការ live និយាយពីបញ្ហាបង្គោលព្រំដែននៅវៀតណាមណា
អូនគួរតែមានខួរក្បាលគិតណាថាវាយ៉ាងម៉េចណាបងអូនបងយល់ទេបងអូនអ្នកធ្វើបងអូនដឹងហើយបងអ្នកធ្វើវីដេអូបងអូនដឹងហើយតែបងអូនធ្វើរបៀបបោកគឺបងអូនអត់ដឹងទេបងដឹងថាបងអូនមិនគ្មានណៃដឹងទេតែបើដឹងរបៀបអត់ដឹងដូចជាបងអូននេះណាមិនបាច់គួរដឹងទេហើយក៏មិនបាច់មានសញ្ជាតិឬឈាមជ័រខ្មែរក៏ល្អដែរបងអូនដូចស្អីពលរដ្ឋខ្មែរគេឈឺចាប់ណាគេឈឺចាប់មិនតិចលៀនអ្នកទេបងអូនប្រុសណាប៉ុន្តែចម្លែកតែគ្រួសារបងអូនប្រុសមួយទេចាណាមិនចេះឈឺចាប់ហើយចេញគំនិតបោកប្រាស់គេណាបងអូនប្រុសណាកុំរៀនមានគំនិតអាត្មានិយមបែបហ្នឹងគឺរស់ក្នុងជាមនុស្សណារស់ជាមនុស្សនៅក្នុងសង្គមណាបងអូនត្រូវចេះជួយគ្នាដោយវីដេអូដែលបងអូនផលិតណាមិនមែនវីដេអូបងអូនផលិតនឹងទឹកចិត្តរបស់បងអូនទង្វើរបស់បងអូនផ្សេងរបៀបបែបហ្នឹងឯងជាហៅគេហៅថាជាមនុស្សដែលគ្មានតម្លៃគ្មានឧត្តមគតិគ្មានមនសិការស្នេហាជាតិខ្លួនឯងអសមត្ថភាពមធ្យមឯងងុំនឹងបង្រៀននឹងបណ្ដុះក្មេងណាឲ្យចេះនិយាយកុហកឲ្យចេះច្រៀងលើកតម្កើងសរសើរពោះពីអ្វីដែលគេហៅថាកើតឡើងជាការពិតចេះបំលែងគេហៅថាចេះបំលែងក្រឡៃណាស្ថានភាពដើម្បីបំពេញសង្គមបងប្រុសសាហាវណាណាបងឯងសាហាវគឺជាមនុស្សម្នាក់ដែលគេហៅថាសាហាវយល់ទេបងនិយាយសម្ដីផ្អែមត្រជាក់តែបងចង់បញ្ជាក់ណាទៅកាន់មហាជនតិចមនុស្សដែលផ្អែមត្រជាក់បងប្អូនគួរតែប្រុងប្រយ័ត្នកុំឲ្យចង់បញ្ចប់សល់តែក្តិតខោណាអានេះខ្ញុំនិយាយទាំងអបឆាំងទាំងអបឆោតណាខ្ញុំប្រាប់ទៅហើយណាទាំងអបបឆាំងទាំងអបបឆោតខ្ញុំនិយាយចាំអាណាផ្អែមផ្អែមមួយចំនួននឹងប្រយ័ត្នតិចទៅណាបោកឆ្ងួយចៃម្រាយដូចខ្ញុំនិយាយចឹងណាហាដៃគេស្នាជាតិនេះដូចអាហង្សតំណាងហ្នឹងចឹងណាយល់ទេទីបំផុតលិចកន្ទុយចោលមកសៀតណាណាយករឿងប្រទេសជាតិមកបោកប្រាស់សេចក្តីទុកចិត្តរបស់មហាជននៅមានភេកជាច្រើនទៀតដែលយកខ្ចីដៃក្មេងស្រីឲ្យរិះគន់ណារឿងបញ្ហានៅក្នុងសង្គមដើម្បីប្រមូលភេកឲ្យគេទៅ follow ចាចាញ់បោកទៅនាំគ្នាចេញទៅចាញ់បោកទៅតាមបណ្ដាភេកផ្សេងៗដែលនិយាយរឿងប្រទេសជាតិគ្មានណាចូល share ចូល like ទេចូល like ទេណាហ្នឹងហើយតាតាមភេកបោកណាអូកូននេះចេះណាចេះនិយាយរឿងនេះចេះនិយាយរឿងនោះចង់ផ្ញើលុយជួយឲ្យចេះមួយចេះពីរបោកបានពីរច្រកទី1បោកលុយអ្នកក្រៅប្រទេស3ច្រកទី1បោកលុយពីអ្នកក្រៅប្រទេសណាឃើញស្រឡាញ់អ្នកស្នេហាជាតិឲ្យលុយដើម្បីលើកទឹកចិត្តណាក្នុងនាមជាធនធានមួយណាដែលចេះស្រឡាញ់ជាតិតាំងពីក្មេងទី2ចូលតឡាយផេកសៀដាច់កំចោលទី3និពន្ធនៅអវ័យនៅពេលដែលមាន credit ល្បីហើយគឺចាប់ផ្ដើមចេញទៅទុយអញ្ចឹងនិពន្ធចម្រៀងត្រផ្លោអសាយបឹកមានអីទៀតបងសាបងអូនចាហើយកូនរបស់ខ្ញុំនេះគ្មានអីជូនជាតិក្រៅពីបទចម្រៀងមួយបទហ្នឹងទេអញ្ចឹងបងថាมันទាន់ជ្រុះទៅលេអញ្ចឹងបងប្រុសណាភាសាប្អូនអត់ទាន់ណាក្មួយស្រីអត់ទាន់ជ្រុះពលីពីក្បាលវាជារឿងជាការប៉ិតណាប៉ុន្តែបើដូចលំដាប់ប្អូនអញ្ចឹងក្បាលកាចាស់ហើយគេហៅថាជ្រុះពលីពីក្បាលណាបងអូនណាប្អូនត្រូវកើតជាមនុស្សណាបងអូនមិនមែនរស់ក្នុងនាមខួរជាសัตว์ដែលគេវាយក្បាលមកតឡប់ផេះណាអាឆ្កែអីអញមិនមែនឆ្កែផងតាមប៉ិតខ្លួនឯងជាឆ្កែហ្នឹងហើយអត់ទទួលស្គាល់ខ្លួនឯងជាឆ្កែទៀតណាសំបីតែសัตว์ឆ្កែក៏គួរតែដឹងថាវាជាឆ្កែដែរចឹងនិយាយចឹងណាចឹងមនុស្សលំដាប់ប្អូនប្អូនអត់ទទួលស្គាល់ការពិតផងហ្នឹងឥឡូវបងប្អូនមើលមើលណាញ៉ាំឲ្យបងប្អូនមើលណាបាច់នោះគឺជាសិទ្ធិរបស់បងប៉ុន្តែតាកូនគាត់ជាក្មេងជ្រុះប្រឡេពីក្បាលឬនៅណាដែលខ្ញុំហៅគាត់ថាក្មេង
ជ្រុះប្រឡេពីក្បាលនេះមិនទាន់ជ្រុះប្រឡេពីក្បាលនេះហ៎តាជារឿងដែលខុសដែរអ្វីដែលបងអូនអាចអន់ប្រពន្ធចិត្តគឺត្រង់ខ្ញុំនិពន្ធបတ်ចម្រៀងណាហ៎ឆ្លើយតបទៅកាន់បងអូនវាឆ្អែតពេកបោកក្បាច់បងអូនមែនតាមពិតបងមិនមានចិត្តដាច់ទៅឆ្លើយតបអីចម្រៀងអីបោកក្បាច់មួយបងអូនទេណាតែអ្វីដែលបងអូននិពន្ធមកអត្តន័យវាត្រោផ្លោកអាដៃចោលនោះវាលើកពេកវាមិនមែនជាការពិតអញ្ចឹងខ្ញុំក៏សូមឆ្លើយតបចាខ្ញុំក៏សូមឆ្លើយតបអញ្ចឹងសង្ឃឹមថាកូនខ្ញុំហើយខ្ញុំគ្មានចិត្តថាឲ្យបងទេក៏ប៉ុន្តែគ្រាន់តែមានចិត្តម្យ៉ាងគឺចង្អុលផ្លូវមួយឲ្យបងដឹងថាបទនេះមិនមែនដូចបងនិយាយទេគឺបទប្រជិកធូននបេដងរះគឺខ្ញុំអ្នកនិពន្ធផ្ទាល់ហើយមកដល់ម៉ោងនេះកូនខ្ញុំហើយនឹងខ្ញុំគ្មានបំណងអ្វីក្រៅពីចម្រៀងមួយបទនេះសម្រាប់អត់មានអីជួយជាតិសោះបងហើយអូចម្រៀងនេះបងអូនជួយជាតិហ៎ហ៎បងផងសំណាងហ្នឹងហើយជាតិទង្វើដែលបងអូនជួយជាតិហ្នឹងហើយអានឹងគេមិនមែនហៅថាចម្រៀងជួយជាតិទេបងអូនចាបងអូនចង់ដឹងថាទង្វើរបស់បងអូននិងការនិពន្ធរបស់បងអូនអានឹងគេហៅថាចម្រៀងអីគេទេចានឹងហើយគឺជាចម្រៀងគេហៅថាបំផ្លាញជាតិណាដោយសារអីតាំងពីបងអូនចេះធ្វើវីដេអូមករួមទាំងស្នាដៃនិពន្ធនេះសមិទ្ធផលដែលកែប្រែពីរដ្ឋាភិបាលមានចំណុចណាខ្លះដែលកែប្រែទេបងអូនមើលបងសួរអានឯងតិចមើលចាបងអូនឆ្លើយមួយបងតិចមកចាឆ្លើយតិចមើលក្នុងនាមបងអូនជាអ្នកណាធ្វើវីដេអូចាណាដាស់តឿនទៅកាន់ពលរដ្ឋខ្មែរបង្ហាញពីតក្កភាពសង្គមតើអ្វីតាំងពីបងអូនធ្វើមកទទួលបានសមិទ្ធផលអីខ្លះណាបងអូនហងសំណាងអត់មានទេណាដោយសារតែការធ្វើវីដេអូរបស់បងអូនມັນក៏ក្រើកហើយបងអូនក៏បែរជានិពន្ធចម្រៀងណាទីបំផុតបងអូនក៏ខ្ចីដៃក្មេងស្រីដែលគេហៅថាជាកូនរបស់បងអូននេះណាណាមិនទាន់ជ្រុះពន្លៃពីក្បាលនេះឲ្យទៅច្រៀងត្រោផ្លោកដាក់ចោលចាដើម្បីគេបងអូនមើលអានឹងជួយជាតិដែរបងអូនកុំធ្វើអីចង់និយាយចេះអាណិតណាអាណិតអ្នកស្នេហាជាតិគេដតៃទៀតគេខំប្រឹងជួយជាតិណាបងអូនចង់និយាយចេះណាទង្វើរបស់បងអូនមិនមែនទង្វើជួយជាតិទេគឺជាទង្វើបំបាក់ទឹកចិត្តពលរដ្ឋខ្មែរទៅវិញទេណាបងអូនណាដែលគេផ្ដល់កម្លាំងចិត្តណានៅពេលដែលឃើញពួកក្រុមបងអូនគេចាប់នៅពេលដែលឃើញពួកក្រុមបងអូនចុះទៅថតវីដេអូឲ្យផ្សេងផ្សេងបង្ហាញពីតក្កភាពសង្គមចាភ័យបារម្ភខ្លាចបងអូនត្រូវគេគំរាមកំហែងគេគំរាមគេសម្លាប់អីចឹងទៅណាប៉ុន្តែទីបំផុតណាបងអូនបងនិយាយឲ្យភាសាមួយម៉ាត់ឲ្យវាពិរោះស្ដាប់អាឆ្កែណាក៏ដូចមានឆ្កែណាបងអូនយល់ភាសាហ្នឹងហ្មងណាណាអាឆ្កែណាក៏ដូចមានឆ្កែណាសិតតែកទុយគ្មានទាំងអស់ណាយល់ទេណាចឹងបងអូនមានសិតចង់ខឹងបងអូនខឹងក៏ខឹងទៅបើអត់ដាក់ខ្វល់ទេណាដោយសារអីណាតាំងពីដើមដល់ទីបញ្ចប់ខ្ញុំអត់សុំបាយបងអូនស៊ីទេមិនភ័យទេហើយអាការវល់ត្រឡប់ទៅមិត្តភូមិវិញហ្នឹងអីគេណាចាំត្រឡប់អីចាំមកជួបជុំឬមួយមកទទួលខ្ញុំអីយ៉ាងណាសមត្ថភាពរបស់បងអូនអត់ទាន់មានសមត្ថភាពមកទទួលខ្ញុំទេយល់ទេបងអូនណាព្រោះខ្ញុំវិវត្តខ្លួនឲ្យមានតម្លៃយល់ទេទោះបីជាខ្ញុំប្រាភាសាអភិះអសរុបណាក៏ដោយប៉ុន្តែខ្ញុំអភិវត្តខ្លួនឲ្យមានតម្លៃនៅក្នុងសង្គមណាខ្ញុំមិនអភិវឌ្ឍខ្លួនតាំងពីមានតម្លៃរហូតដល់ចុះតម្លៃថោកទេណាបងអូនណាយល់ទេសមត្ថភាពរបស់បងមិនមានសមត្ថភាពណាដែលអាចមកជួបបងដល់ឡាយទេណាពីព្រោះអីបងមិនមែនជាហ៊ុនសែនណែចាំទុកណាបងមិនមែនជាហ៊ុនសែនទេដែលគេណាដៀលថ្មេះតេះប្រមាថណាសັບសារពើកូនឲ្យរលួយណាបងមិនមែនអញ្ចឹងទេណាមនុស្សបងមិនមែនអញ្ចឹងទេអូនមនុស្សបងមួយដឹងមួយពីរដឹងពីរតែដឹងតែស្គរដឹងស្គរណាផឹកកាហ្វេបងដឹងផឹកកាហ្វេអូនណាយល់ទេអ
អូនមិនបាច់ខំប្រឹងសម្ដែងឲ្យលេងទឹកមុខទៀតទេយល់ទេត្រឹមតែប៉ុណ្ណឹងបងក៏អរគុណបងអូនដែលបងអូនឆាប់លាកន្ទុយណាយល់ទេអញ្ចឹងណាអូនបន្តការងារបងអូនបន្តទៀតចុះគេលុយទីទៀតបងអូនបានវិវត្តបានជួយសម្ដែងឲ្យចូលពិតពិតចាពួកអីវីដេអូរបស់បងអូនណារបស់ក្មួយស្រីចាតែចម្រៀងត្រូវបានផុសនៅក្នុងផេកណាសម្ដេចពុកចាផុសនៅក្នុងផេករបស់សម្ដេចដូចចៅហើយអញ្ចឹងយូរហើយនឹងឆាប់ទេបងអូននឹងទទួលបានលៀបសការៈឯបងអូនណាហើយមិនបាច់ខំសម្ដែងធ្វើនរេនដែរឯបងអូនចាណាវាហ៎មិនខ្ស៊ីខ្សែចង់និយាយចេះណាយល់ណាយល់ទេអូនចាចឹងយើងវាធ្វើចម្រៀងដើម្បីជូនដើម្បីគ្រប់គ្រងនៅប្រជាជននអញ្ចឹងសង្ឃឹមជឿជាក់ថាថ្ងៃណាមួយបងនឹងបានជីកណោទីកប៉ាល់ជីទូកលេងតាមប្រជាជននឹងដូចគ្នាទាំងខ្ញុំទាំងបងយើងសបាយអូចឹងជីកប្រេកជីកប្រេងដើម្បីទៅជីកណោជីកប៉ាល់ដាក់លេងហ៎ជីកប្រេងហ្នឹងដល់បីតែជីកកណប់ជីកកប៉ាល់ដាក់លេងទេអត់មានស្អីទេហ៎អត់ទេហ៎អូល្អដែរតាណាណាជីកអត់អស់លុយហ៎ជីកអត់ជីកអស់លុយបើជីកអត់លុយបងអត់ជីកទេបើជីកអត់អស់លុយនឹងបងជីកយល់ទេជីកអស់លុយព្រោះនៅស្រុកនេះហ៎អូនណានៅស្រុកនេះដំណើររបស់បងទៅណាមកណាគឺរត់ជាឧបត្ថម្ភទាំងអស់ទាំងការជីករត់បោះណាទាំងថ្លៃម្ហូបអាហារគឺរត់ជាអ្នកទទួលរ៉ាប់រងទានាខុសត្រូវសម្រាប់បងទាំងអស់រួមទាំងសុវត្ថិភាពរបស់បងផងដែរបងប្អូនតិចចាអញ្ចឹងណាបងមកដល់កន្លែងនេះទីនេះចាគឺរត់ទទួលខុសត្រូវខ្ពស់ចាណាបងក៏អរគុណណានៅការបំពេញតួនាទីក្នុងនាមជាថ្នាក់ដឹកនាំរបស់ណានាយករដ្ឋមន្ត្រីនៃប្រទេសកាណាដាហើយបងក៏ព្យាយាមនឹងបំពេញតួនាទីជាពលរដ្ឋល្អក្នុងនាមបងជាណាសមាជិកនៃគេហៅថាជនជាតិកាណាដាអ្នកថ្មីចាបងនឹងអភិវឌ្ឍនឹងធ្វើខ្លួនយ៉ាងម៉េចដើម្បីតបស្នងទៅកាន់ប្រទេសមួយដែលគេហៅថាស្វាគមន៍ផ្ដល់នៅភាពកក់ក្ដៅសពសារពើទាំងអស់នឹងការខេកខែតាំងពីសុខភាពណាផ្នែកថ្មីណាមកឆែកមកតួខ្លួនគឺអត់អស់លុយទេនៅស្រុកខ្មែរចំណាយលុយប្រហែលបងអូនណានៅស្រុកបងនេះណាណោណាហេតុណូម៉ានីក៏ចូលពេលបានយល់ណាអត់ដូចស្រុកបងអូនទេអញ្ចឹងអ្វីដែលបងអូនព្យាយាមសរសើរវាខុសពីការពិតចាវាខុសពីការពិតបងមិនសុំឲ្យប្អូនហ្នឹងណាណាមិនបាច់លើកតម្កើងទេបងអូនណាយើងនិយាយត្រឹមតែការពិតទៅមិនបាច់ការពៀទេណាបងអូនណាហើយខ្ញុំក៏សុំមកអានខមមិនចាខមមិនរបស់អ្នកខ្លះចាណាមុននឹងចូលប្រធានបទយើងបន្តចាណាអូខេខមមិនទី1របស់សំសុខាគឺសំសុខាចូលខមមិនចាហ្នឹងហើយល្អណាស់បងអូនបងប្រុសបងខំលើកទឹកចិត្តចាខ្ញុំខមមិនចាណាគាត់ក៏បានតបនៅខមមិនរបស់ខ្ញុំចានេះគាត់តបនៅខមមិនរបស់ខ្ញុំបងប្អូនហើយខ្ញុំនឹងធ្វើការអានខមមិននឹងជូនបងប្អូនចាគាត់តបខមមិនគាត់ដាក់ថាឈប់បន្តខុសទៀតទៅបងឥឡូវត្រឡប់មកស្រុកយើងវិញមកដើម្បីគាំទ្រប្រជាហ្វូណនដៃជូចានេះគឺជាខមមិនដែលបងប្រុសហងសំណាងគាត់ធ្វើការរីផ្លាយក៏ដូចជាទទូចឲ្យខ្ញុំចូលស្រុកចាណា
អញ្ចឹងខ្ញុំសូមអានខមមិនណាបងងួនថាបងនួនបងនឿនណាមិនមែនបងនួនទេអោះអីគេអោះមនុស្សអីគេអញមានវ៉ែនតាសកួរតាក៏មើងងាយអញម្លេះយីកាត់អស់រាប់រយមួយភ្នែកវាឡើងដល់ម៉ានឡើងចាអស់មនុស្សទៅមកទៅនឹងកូនក្មេងណាគួរណាស់តែលើកទឹកចិត្តគ្នាបែជាមកបង្អាប់ក្មេងអឺបើយើងចង់តតាំងជាមួយនឹងអ្នកណាយើងតតាំងឲ្យចំមុខទៅហេតុអ្វីបានមកទៅជាមួយនឹងក្មេងទៅវិញចាអាផ្លូវគោប្រៃតិចណាផ្លូវគោណាអាផ្លូវគោឯងបើភ្លាវចឹងអាផ្លូវគោឯងត្រឡប់ទៅណាមើលវីដេអូនោះម្ដងទៀតណាអត់មានទឹះនឹងក្មេងទេចាអ្វីដែលខ្ញុំនិយាយគឺថាសម្ដេចដែលចូលប្រហែលជាអស់តារានឹងវាអស់ក្រេឌីតក្នុងការប្រើហើយបានទៅខ្ចីដៃក្មេងស្រីដែលអត់ទាន់ជ្រុះប្រឡេពីក្បាលតាខុសដែរទេអាកែកអាគួឆ្កែអាគួបកងណាបងនឿនយ៉ាបងនឿនយ៉ាណែដាក់រូបក្មេងប្រុសដែរដាក់រូបខ្លួនឯងទេចាសៀងហៃអាសៃសៀងហៃពាក្យចាស់ថាអូសម្រាប់ប្រទេសនឹងចាំបន្លាហើយបើមីប្រកាច់យកថ្ងៃនៅងាត់ឯណាងាត់ទៅកុំទើសគ្រប់យ៉ាងពេកអញចាំទើសណាអញចាំទើសពួកអីកពូចអញគេអត់ថោកដូចកពូចឯងណាគេឲ្យមកច្រាស់ក៏ទ្រាំច្រាស់គេឲ្យមករស់ក៏ទ្រាំរស់ណារស់ហើយច្រាស់ច្រាស់ហើយដេកដេកហើយចុយណាអាថោកទៀតណាសៀងហៃផ្ញើជូនជាពិសេសចាអញចាំទៅណាយល់ទេយល់អាថោកទៀតតារាតាកែវក្បាលកញ្ចាស់ហើយនៅតែនិយាយច្រណែនកូនក្មេងទៀតហួសចិត្តមីខ្មោចចោលឆ្អឹងស្រុកគេតារាតាកែវណាអ្នកតាកែវដូចខ្ញុំដែរតាប្រាប់ទៅកូនមីចោលក្តាប់ឆ្កែឯងតិចណាតារាតាកែវចាកូនមីចោលឆ្លែងឆ្កែណាមិនមែនទើសក្មេងទេកូនមីចោលឆ្លែងឆ្កែឯងតោងឲ្យយល់ណាកុំតែតែស្គាល់ស្គាល់តាមគេណាកូនមីឆ្លែងឆ្កែប្រាប់ឯងតិចយល់ទេណាអ្វីដែលអញនិយាយគឺចង់សម្ដៅទៅលើដែរចោលអញអត់មានទៅចំណែនជាមួយក្មេងនឹងទេណាអាថោកទៀតអយុលដល់ការគិតផងណាកូនមីចោលកចុយគេចុយបាត់គេចុយច្រើនពេកទៅគេចុយក្តិតម៉ែឯងវិញទឹកបានឯងច្រឡំវិញរងចឹងណាអាចុយម្រាយណាណាហឹមអ្នកមីញាយអ្នកមីងទោះសំបីតែក្មេងមិនសល់ដែរណាសួនស្នែដល់សែនតូចចាសួនស្នែដល់សែនតូចហ្នឹងគេក្តិតក្តិតហ្នឹងហ្នឹងឯងសួនស្នែគេក្តិតក្តិតហ្នឹងណាសួនស្នែដល់សែនតូចចាណារៀននិយាយឲ្យត្រឹមត្រូវបន្តិចបងអូនណាយល់ទេយល់ពាក្យថាខ្ចីដៃក្មេងស្រីមិនមែនទើសក្មេងស្រីទេយល់ទេបើខ្ញុំនិយាយបន្តោះបង្អាប់ពីក្មេងស្រីហ្នឹងសំតែថាខ្ញុំនឹងនិយាយទើសក្មេងស្រីហ្នឹងប៉ុន្តែវាអត់ទេយល់ទេខ្ញុំគ្រាន់តែប្រាប់ថាដៃចោលហ្នឹងគឺខ្ចីដៃក្មេងស្រីណាយកមកច្រៀងលើកសរសើរដំកើងខ្លួនណាចំណុចខ្លាំងណាដែលគេហៅថាទើសណាអាចុយម្រាយមិនចុយម្រាយណាកូនមិនឆ្លែងឆ្កែអីមិនចាំអឺน้องឌីណារ៉ាសូមសរសើរប្អូននិងកូនសម្រាប់ការចូលរួមគាំទ្រប្រជិច្វណនដាច់ដាច់ចូលនេះចាហ្នឹងហើយសរសើរទៅណាគាំទ្រអាណាគាំទ្រគេសរសើរហើយណាតិចទៀតច
ង់ប្រាប់ទៅអ្នកដែលខមមិនណាទាំងអស់មួយចំនួនដែលគ្រប់គ្រងប្រេកជីហ្វូណនណាបើមានកូនស្រីមានប្អូនស្រីមានបងស្រីចារក្សាក្តិតនឹងឲ្យមានសុខភាពព្រោះទីទៀតទៅសំបីតែក្តិតក៏រក្សាមិនគង់ដែរប្រយ័ត្នយួនជួយក្តិតប៉ោងស្តល់ណាយល់ទេសំបីតែក្តិតម្ដាយឯងនឹងក៏អត់សល់ដែរណាយួនវាជួយឡើងខ្ទេចខ្ទីអស់ឆ្លាញ់ណាគ្រាប់ឆ្លាញ់មួយហ្នឹងយល់ទេណាណាកុំថាឡើយពីព្រោះបកគលដែលចេះឆ្លាញ់ទឹកដីឆ្លាញ់ប្រទេសតាល់តែចេះថែរក្សាប្រទេសថែរក្សាទឹកដីខ្លួនឯងទើបថែរក្សានៅក្តីសុខក្រុមគ្រួសារនឹងក្ដួយកូនបងប្អូនកូនចៅទាំងអស់ហ្នឹងវារក្សាគង់បែបអត់ទេណាត្រៀមណាស់ដាក់លើថាសប្រកេនឲ្យគេចុយក្តិតឲ្យហើយទៅដូចខ្ញុំនិយាយចឹងយល់ទេផ្ញើជូនជាពិសេសថ្ងៃនេះក៏ប្រហែលជាមានតែប៉ុណ្្នឹងដែរហើយណាបងសន្តិភាពនៅថ្ងៃខាងមុខខ្ញុំហើយកូនខ្ញុំមានតែប៉ុណ្្នឹងទេបងសូមអរគុណបងសូមជម្រាបលាហើយសូមផ្ញើប័ណ្ណជំរាបលានេះជូនដល់បងប្អូនជូនរំចិត្តទាំងអស់ឲ្យវិលត្រឡប់ងាកមកវិញបាទជូនរំចិត្តទាំងអស់ឲ្យវិលត្រឡប់ងាកមកវិញស្រឡាញ់ខ្មែរមានតែខ្មែរគ្នាយើងជួយយើងគ្មានអ្នកណាផ្សេងក្រៅពីខ្មែរជួយខ្មែរទេបាទហើយយើងនឹងបន្តគាំទ្រកិច្ចការពលរដ្ឋទាំងអស់គ្នានេះជាបេះដូងនឹងទឹកចិត្តខ្ញុំនិងកូនខ្ញុំទេបាទចា៎ម៉ោងនេះខ្ញុំនិងកូនខ្ញុំមិនទាន់ចា៎មិនទាន់បានមិនទាន់ឮសំឡេងសម្ដេចដេជោហើយក៏មិនទាន់បានជួបសម្ដេចដេជោដែរម៉ោងនេះខ្ញុំហ៊ានស្បត់ដាក់ប្រសិនបាទខ្ញុំនិយាយខុសហើយរន្ទះបាញ់ទៅចោះយល់បាញ់ពីមានព្រាំងមកស្បត់ក៏មិនជឿពីងអ្វីស្បត់ទាំងអង្គអូនធ្លាប់បោកប្រាស់ញាតស្រីប្រុងរាប់លានអ្នកច្រើនដងមកហើយណាបងណាមនុស្សបើធ្វើឲ្យពាក្យសម្ដីខ្លួនឯងសាបហើយទោះបីជាបងបៀមព្រះមលានអង្គពាក់នៅកកថែម800,000ទៀតក្បាត់នៅចង្កេះ700លានទៀតក៏គ្មានអ្នកណាជឿបងទៀតដែរបងប្រុសណាតែបើមនុស្សដូចបងនេះណានិយាយមួយគឺដឹងមួយបងនិយាយដាប់យ៉ាងហោចណាស់ក៏គេជឿ8ដែរបើណាដោយសារអីមនុស្សបងអត់ចេះនិយាយមួយបង្កាច់ពីអ្នកណាយល់ទេយើងត្រូវទទួលស្គាល់ការពិតណាមិនមែនជាភាសាមួយថាបន្តបង្អាប់ណាអើមិនលើកសរសើរលើកសរសើរយ៉ាងម៉េចបើច្រៀងវាខុសពីការពិតឲ្យសរសើរម៉េចណាមើលពួកអាចៃម្ដាយមិនចៃម្ដាយណាឲ្យសរសើរយ៉ាងម៉េចបើច្រៀងខុសពីការពិតហ្នឹងក្មេងដែលមានចិត្តគំនិតណាចេះស្រឡាញ់ជាតិខ្ញុំទទួលស្គាល់ព្រោះជាការពិតប៉ុន្តែក្មេងដែលមានចិត្តគំនិតណាចេញមកចាប់ផ្ដើមចេះដោះប្រេងណាបង្រៀនកូនឲ្យចេះដោះប្រេងចេះត្រោះផ្លាប់គេតែប៉ុណ្ណេះហើយខ្ញុំអត់បានទៅចូលរួមជាមួយទេបងអូនអធិស្ឋានណាបងអូនណាបងអូនអញ្ចឹងត្រង់បងអូនបានជួបសម្ដេចពុកឬក៏អត់បានជួបអានឹងជារឿងរបស់បងអូនណាប៉ុន្តែបើសម្រាប់ខ្ញុំអត់ចង់ជួបសម្ដេចពុកទេដោយសារអីគេវត្តមានរបស់សម្ដេចពុកគឺជាវត្តមានបុគ្គលដ៏ចង្រៃណាបងអីមិនដឹងទេក្រុមគ្រួសារសម្ដេចពុកនឹងគឺជាគ្រួសារដែលចង្រៃបំផុតណាដែលមានវត្តមានត្រឹមតែមានវត្តមានលេចធ្លោនៅប្រទេសកម្ពុជាខ្ញុំណាប្រទេសខ្ញុំចិត្តរលាយអស់ហើយណាចាស់តម្រាំតែណាមកជួបខ្ញុំទៀតខ្ញុំនឹងអាចឈឺអាយុខ្លីអញ្ចឹងខ្ញុំអត់ចង់ទេចាយល់ទេណាខ្ញុំអត់ចង់ជួបទេតែក្រុមគ្រួសារបងប្អូនប្រហែលជាចង់ជួបហើយបានខំប្រឹងប្រែងដល់ថ្នាក់ហ្នឹងណាបងអូនណាខំប្រឹងប្រែងបន្តទៀតបងអូននឹងបានជួបគាត់ហើយនឹងបានទទួលលាភសក្ការៈម្ដងពីរដុំអីចឹងទៅណាបានយកមកព្រោះបំពោងបពួលសង្គមបន្តទៀតណាបងអូនណាណាអូខេណាហើយកុំភ្លេចអ្វីដែលបងចង់ផ្ដាំផ្ញើជាលើកចុងក្រោយទៅទូស្វាការពិតណាបងអូនណាកូនរបស់បងអូនក្រាន់តែក្មេងអត់ទាន់ជ្រុះបលិះពីក្បាលទេវាគាត់ប្រៀបដូចជាក្រដាសសោមួយផ្ទាំងណាបើសិនជាបងអូនលាបពណ៌ក្រហមគឺក្រហមហ្នឹងបងអូនធ្លាប់និយាយភាសាហ្នឹងណាប៉ុន្តែអ្វីដែលបងអូននិយាយនឹងអ្វីដែលជាទង្វើរបស់បងអូនវាខុសពីការពិតណាបងអូនណាចាអញ្ចឹងបងអូនគួរតែកែប្រែនៅចំណុចណាខ្លះបងអូនមិនបាច់បកែបងទេព្រោះមនុស្សបងណាសាក់ស្កូវហើយអូនចង់និយាយចេះណាបងអត់ភ្លឺដូចបងអូនទេយល់ទេ
ណាហើយបងក៏អត់ល្ងងដូចបងដែរណាដែលគេដាក់បាយឲ្យច្រាស់នៅក្នុងតឡាបងចេះតែច្រាស់ណាគេឲ្យបងព្រុសសរសើរគេបងត្រូវតែព្រុសណាបងអត់អត់អញ្ចឹងទេបងចាអញ្ចឹងចាចាំបងចាក់ស្មារតីរបស់បងឲ្យគេស្ដាប់ដើម្បីលើកទឹកចិត្តបងស្ដាប់នេះចាស់ក្បាលខ្ញុំសូម្បីតែសំឡេងសម្ដេចរូបសម្ដេចមុខសម្ដេចក៏ខ្ញុំមិនដែលបានទៅក្បែរទៅពលទៅចិត្តដែរប៉ុន្តែជាទឹកចិត្តនឹងបេះដូងទេចាអសំសុខាសូមប្រាំផ្ញើទៅបងប៉ុណ្ណឹងបាទខ្ញុំអបទេវនិជនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រៃជីកហ្វូណតដែលជោគចានេះហើយណាចុងក្រោយដែលគេហៅថាអ្វីដែលបន្សល់ទុកឲ្យគឺមានតែប៉ុណ្ណឹងចាគឺមានតែប៉ុណ្ណឹងទេចាវាអត់មានអ្វីដែលគេហៅថាជាភាពស្មោះត្រង់រវាងគ្នា